ថ្ងៃនេះត្រូវនៅថ្ងៃទី28ខែសីហាឆ្នាំ2016ខ្ញុំនិងក្រុមគ្រួសារខ្ញុំបានទីកន្លែងកំសាន្តឬ Cannibal Crew បាទឈ្មោះទៅកាន់4ប្រទេសមាននៅអាហ្វ្រិកាបាទឥឡូវយើងបានចាក់ចេញទីកំពង់ផែកាប៊ូស្ទិននៅប្រទេសសានៅទលាមក4ហើយអរលោកបានឃើញហើយនៃទិដ្ឋភាពមួយផ្នែកនៃមហាសមុទ្រអាត្លង់ទិកបាទឬក៏មហាសមុទ្រប៉ាស៊ីហ្វិកបាទស្ងប់ស្ងាត់ល្អណាស់ខាងមានរលកគុំទេហើយអៃរីនក៏នៅខាងកើតដែរអត់បានមកខាងខ្ញុំទេហើយយើងឃើញចរាចរណ៍នៃនាវាបាទដឹកជំនួយតែកណោហើយនេះបើពុនខ្ញុំអូនញ៉ាំមួយនេះពុនខ្ញុំញ៉ាំមួយសប្បាយទេអូនលើកទី1ហើយពុនខ្ញុំមានឱកាសមកហេកូនប៉ាហេប៊ីកូនបុយបុយទីបុយហេប៊ីបុយហេប៊ីតិកេតហេប៊ីតិកេតហេប៊ីតិកេតបុយទីបុយពេលទីរបស់ខ្ញុំគេហេប៊ីហេប៊ីទៅចុះវិហាលទឹកមិញហ្នឹងឥឡូវគេសប្បាយចិត្តណាស់ហ្នឹងហើយញ៉ាំមួយកូនមកបុយនេះមើលផ្ទៃសមុទ្រធំរវងល្វើយអត់មានអ្វីទាំងអស់ហើយសំខាន់បំផុតនោះគឺកប៉ាល់អត់មានញ័រញែទេព្រោះបានដូចគ្នាអ្វីកើតឡើងអញ្ចឹងយើងគេនឹងទុកជាដើរញ៉ាំអ្វីទាំងអស់ស្ងប់ស្ងាត់ស្រួលដល់ហើយបាទខ្ញុំមិនចង់ជឿហើយខ្ញុំជឿហើយពីមុនក៏តែឃើញនៅក្នុងភាពយន្តទេឮតែគេទេប៉ុន្តែថ្ងៃនេះខ្ញុំមកដល់ខាងឯងតែម្ដងបាទរួមទាំងប្រពន្ធខ្ញុំនិងកូនទាំងអស់គ្នាគេសប្បាយចិត្តណាស់ជាលើកទី1មានលើកទី1ហើយយើងនឹងមានលើកទី2ទៀតបាទ Cannibal ទៅក្រោយយើងទៅអរំរងបាទ Queen Mary បាទសូមអរគុណជំរាបលានិងសូមជម្រាបជូនទស្សនាទៅហើយសង្កត់តែយើងបានជួប